បាទទាំងអស់នេះហើយគឺជាម្ចាស់ឧបត្ថម្ភកម្មវិធីនៃកម្មវិធីរបស់យើងបាទអរគុណច្រើនហើយខ្ញុំបាទមានដំណឹងល្អជូនដល់អលុនសេនកញ្ញាដូច្នេះខ្ញុំបាទក៏សូមគោរពអញ្ជើញបាទ ចា៎នាងខ្ញុំសូមអនុញ្ញាតជម្រាបសួរទ្រូទស្សនិកជនដែលទស្សនានៅទីនេះក៏ដូចជានៅតាមកែកឋានពិសេសសូមគោរពជម្រាបសួរដល់គណៈកម្មការទាំង 3 រូបចា៎ពីនាងខ្ញុំថ្ងៃនេះមកចូលរួមគឺមានដំណឹងពិសេសមួយចង់ជម្រាបជូនដល់ទស្សនិកជនបានជ្រាបចា៎គឺសម្រាប់កម្មវិធីប្រកួត យើងនឹងធ្វើការប្រព្រឹត្តទៅនៅថ្ងៃទីចាគឺនៅថ្ងៃប្រហស្សទី5ខែសីហាចាសូមតុកគឺខែកញ្ញាបាទចាដែលនឹងប្រព្រឹត្តទៅនៅស្រុកយោខុនសិននេះផ្ទាល់នឹងផ្សាយផ្ទាល់ចាតាមរយៈស្ថានីយ៍ទូរទស្សន៍ CTN ចាអូបាទដូច្នេះនាងខ្ញុំចាក៏សូមគោរពអញ្ជើញចាក៏សូមគោរពអញ្ជើញភ្ញៀវកិត្តិយសទាំងអស់ចាអញ្ជើញចូលរួមទស្សនាចានឹងផ្ដល់កម្លាំងចិត្តដល់បងប្អូនយុវកុមារជាទីស្រឡាញ់របស់យើងឲ្យបានច្រើ
ដល់ស្រីនាងកញ្ញាផងដែរបាទអរគុណ Bà ở côn trai đó lâu lâu sẽ nên cả nhà phong đái. Bà ở côn ở lấy tầm bay của mọi khả bê lưu. Bà xôm chụp chì mùi nàng vay đại bình xác phí cao thi đồng bỏ dưỡng chì bằng tỏ đôi tỏ tơi bà. Ở côn trai đó xôm chụp chì mùi nàng đi ai đó bẹ xa lê pram pí. Bà ra vi phô côn bài cà chôn một phì khai bà tầm bóng. Bọ xa bọ chùm riêng bọ đầm miên chùm nồng chương thà chất mùi thla mùi. Để chia xâm niên đau đồ bọ đi ai đó chay liệp phí đà ra chùm riêng ai chùm nồng tì mùi chùm xu thịa. Được chứ nế? Xôm bà ở lâu lâu sẽ nên cả nhà. Đó chỉ sắp lẽ bỏ sát tờ đất tờ bà xâm khuôn trình Nước nông chất Mình ta rút vô mất มันได้กึดทาสนายស្រីโดเตยกาลไว้ก็มาบ่งนึงสรงชีวาสัญญาเรียบกาเปลเป็นไว้มันบ่นปนมันฉน้ำบ่งบ้านจะฉงายไปស្រី nông chất bông có chẳng chung sợi mà đón tiệt kênh còn nực mơ mây bánh đông miền tài rút lấy đô chi trầy cụ nâng cùng kia Chúc mừng ơn bóng kia Bên lưu yên
បាទអរគុណច្រើនសូមអរគុណច្រើនដល់បាទឌីអាយដលចំណាត់ថ្នាក់បាទលេខ5បាទចំណងទី3កញ្ញាខុនចាំវតីផ្ដល់ចិត្តយុបាទលោកនរៈមង្គលផ្ដល់ជាបុព្វាចារ្យដល់បងប្រុសបាទសូមជញ្ជបាទអរគុណសម្រាប់ខ្ញុំបាទគិតថាផលគុណធ្វើអត់បានល្អព្រោះអីខ្ញុំគិតថាបត់ហ្នឹងគឺ ពីអ្នកនឹងស្រឡាញ់គ្នាខ្លាំងប៉ុន្តែផកគុណកាយវិការពេលខ្លះមើលទៅដូចស្រឡាញ់ប៉ុន្តែកាយវិការពេលខ្លះគឺមើលទៅយកទៅរួចខ្លួនទេប៉ុន្តែកាយវិការតែយើងចេញមកគឺកឆក់កឆក់កឆក់អញ្ចឹងទៅធ្វើឲ្យទស្សនិកជនគាត់មើលទៅគាត់អត់ស្រឡាញ់គ្នាខ្លាំងមើលទៅវាអត់ស្វីតគេអត់ចង់មើលទេអញ្ចឹងទៅគឺចូលទួតបានល្អហើយខ្ញុំអត់ដឹងថាមកពីហេតុអីមកពីដៃគូឬក៏មកពីបញ្ហាផ្ទាល់ខ្លួនក៏ខ្ញុំអត់ដ
ខ្ញុំសូមអរគុណចំពោះរូបខ្ញុំបាទសូមសរសើរក្មួយដែលក្នុងការហាត់រៀននេះក៏ប៉ុន្តែក្មួយនៅស្រាវស្រាវនៅស្ទើស្ទើបន្តិចតិចណាអានឹងមួយទី២ពិសេសគឺទឹកដមនៃសម្លេងណាក្មួយពុតធ្វើមិនអោយបានមានទឹកដមណាអរគុណច្រើនបាទសូមជួយអ្នកគ្រូកូនរីខ្ញុំគួរឲ្យខិតដៅមែនតើ លោកមង្គលអត់យល់ពីចរិតរបស់មនុស្សយុវៈកំឡោះមិនទាន់ពេញលេងសោះហ្មងថាឲ្យគ្នាខ្លាំងខ្លាំងពេកអាណិតអើយអាណិតការពុតអ្នកគ្រូថាចូលមកជៀងភ្លាត់មួយណាហើយមើលតែមុខឯងនឹងដូចជ្រូកឈឺណាឬមួយក៏ភ័យនឹងបានជៀងមួយតារាកិត្តិយសហឹកខុនច័ន្ទតារាបតីនឹងស្អាតពេកហើយញ័រញ័រ បាត់ទាំងសំឡេងបាត់ទាំងកាយវិការស្ទើរស្ទាក់ស្ទើរស្ទាក់ស្រែងស្រាំងស្រែងស្រាំងហើយគួរឲ្យអាណិតណាស់ក៏ប៉ុន្តែយ៉ាងណាអ្នកគ្រូសូមសរសើរជៀងបានចប់ណាមានគោលជប់ថាអីគេអាក្រក់គាត់អញ្ចឹងណាអរគុណជូនពរគុណមានជួយជួយជ័យប្រសិទ្ធភាព
bong phong ban te wo ban da chi samnieng da robos the idol ba dong khmae chumnuan ti 2 rusaphia nang ka phdao katyu pi the idol rusaphia dochne som ka phdao chak katyu nang samlei phnya sa komtro ban chra chat to okhnie ba som cheing ថ្ងៃនេះថ្ងៃបែកប្រេះមកដល់ចិត្តអំពលបែកញាក់ស្រឡាញ់មិនដឹងត្រូវធ្វើយ៉ាងណាមានតែបន្តដោយអោយអូនចិញ្ចិត្តទុំនឹងវល់វល់ពេញហើយទីមូនជុលមកលៀម ធ្វើឲ្យទ្រូងរៀនស្ទើរតែខ្សាយមិនគួរត្រីដែលចិត្តពោប្រឡៃមេត្តាក៏មិនគិតដែលមេត្តាដល់រូបបងលិញគ្រាក៏លងដែលបងនឹងពើអារុំគ្នាជាជំរឿនៃក្តីស្នេហាតាឆ្លងផុតទេរាត្រីដែលកាចសាហាវវិសា องค์ชื่อเปิบสาเปิบต้องนิทาโอนจังเตอร์ช่องเอาควรบ้านน้องเปลี่ยนคงต้องเครียดมาชนอมชลัยอาโซบองห้องเปิบต้องซ้อมละบองเออรับบองห้องบ้านเตมันมีเมจ้าจอลบอง ต้องอ้างเตรียมต้นเตรียมรอลุกไม่มีพลบตรอลอยบองเด้ต้องนู่จนกลายบองอ้อเป็นดังเสือตายต้องปลัวจันเตรียมไอ้ดวงเตรียมเบาบองเบาสนองมันตรอลอยปวดแต่ปรับมันจ้าจัน
បងកូនច្រើនដល់ឌីអាយដលចំនួនទី2បាទរស់សុភារបានផ្ដល់ជាកិត្តិយសបាទជ្រើសជាបុរីឌីអាយដលចំនួនទី4របស់យើងអនុញ្ញាតសម្រាប់បានអរគុណអរគុណច្រើនសូមការផ្ដល់មួយវិជ្ជាពីលោកគ្រូហូលូវីបាទសូមជើញបាទសូមអរគុណសូមទៅសើនៅក្មួយណាសំឡេងរបស់ក្មួយខ្លាំងប្រហែលម្ចាស់ដើមដែរណាសូមអរគុណហើយសូមហាត់ឲ្យបានល្អជានិច្ចតទៅទៀតអរគុណច្រើនបាទសូមគ្រូបញ្ជើញអ្នកគ្រូកុងនារីចាអរគុណគិរីឌីអាយដលចំនួនទី2គណៈកម្មការដាក់ពិន្ទុជូនប្អូនរស់សុភាពិតជាមិនខុសមែនអ្នកគ្រូសូមសរសើរចាបើងាកមកពីនិយាយពីសូមសរសើរត្រង់ថាមនោសញ្ចេតនាពាក្យពេចន៍នឹងទឹកដមសម្លេងរបស់រស់សុភាឃើញថាល្អល្អផងគេក៏ប៉ុន្តែបើងាកមកមករដីវិញមករដីសប្តាហ៍នេះច្រៀងល្អជាងសប្តាហ៍មុនឆ្ងាយណាស់ អបអរសាទរហើយអ្នកគ្រូសូមជូនពរកូនឲ្យព្យាយាមឲ្យព្យាយាមឲ្យបានខ្លាំងជាងនេះរហូតដល់ចប់ចុងចប់ដើមជូនពរជោគជ័យបាទសូមជ័យលោកអ្នករមង្គលបាទសូមជ័យបាទអរគុណបាទមុននឹងខ្ញុំផ្ដល់ជាមកវិជ្ជាបាទសូមទស្សនិកជនទៀតដៃអបអរសាទរដល់មករដីខ្លាំងឡើងបងនេះបាទសម្រាប់ខ្ញុំបាទក៏មិនខុសពីលោកគ្រូហើយនិងអ្នកគ្រូដែរខ្ញុំគិតថាមករដីគឺសប្តាហ៍នេះធ្វើបានល្អខ្លាំងមែនទែនបើធៀបនឹងសប្តាហ៍មុន ទាំងកាយវិការទាំងអារម្មណ៍ដាក់ចូលទួបានល្អសម្រាប់ខ្ញុំបាទហើយអ្នកគ្រូវិញបើខ្ញុំតាមមើលអ្នកគ្រូវិញគឺគាត់មើលមករដីដល់ផ្លឹកព្រួយព្រួយគាត់ចូលទួតាមមករដីដូចតែខ្ញុំបាទដែរខ្ញុំគិតថាចូលទួតែខ្ញុំឲ្យបន្តែក្លេចមើលអ្នកគ្រូឃើញអ្នកគ្រូចូលទួដែរបាទអរគុណអរគុណបាទចាំប្រែថាលោកសីផ្លឹកដូចគ្នាបាទខ្ញុំផ្លឹកមុន បាទសំជិញបាទបាទប្រសិនបើប្រិមិត្តពេញចិត្តអនុញ្ញាតឲ្យឌីអាយដលពាក់ស្លាកលេខ11មករដីអាចបន្តដំណើរទៅវគ្គផ្ដាច់ព្រាត់ក៏សូមចូលទៅកាន់សេវាផ្ញើសារជាអសវាលេខ11រួចផ្ញើទៅកាន់លេខ3៨ចូលរួមបានតែប្រព័ន្ធទូរស័ព្ទសែលខាតតែប៉ុណ្ណោះអរគុណច្រើនបាទជុងក្រោយនៅក្នុងវេននេះសូមជួបជាមួយឌីអាយដលពាក់ស្លាកលេខ8បាទផលសុផានរាបើក៏ជួយមកពីខេត្តសៀមរាបបើស្រែនៅបាទចម្រៀងអាល់ប៊ុម ដែលជាសំនៀងដែររបស់ឌីអាយដលជ័យលភីចំណាត់ថ្នាក់លេខ3ចំនួនទី3លុយភក្ត្រានឹងការផ្ដល់ជាកិត្តិយសពីឌីអាយដលលុយភក្ត្របាទជ្រៀងជាមួយផងដែរអរគុណសូមការផ្ដល់ជាកិត្តិយសសូមឲ្យខ្លាំងៗទាំងអស់គ្នា ជាមនុស្សត្រូវអូនចាំងពីក្រោយត្រូវធ្លុះធ្លាយខ្ទេចខ្ទមបែរដូងតើឲ្យរូបបងបងតូរូរួចទៀតយ៉ាងណា ខំត្រង់ទឹកភ្នែកខ្លួនឯង ខំ
มตุ่มอารมจิตรึกจมไปโอนรึกตรึงสายกบดเป็นชื่อบองคลังล้างมันอาจอมเพลิดตุ่มเวกรุบแบบยาเปียบิดสนสนโนโดยปีนอุนปูมกบงปนแต่ปรงมันยังนุ่มมันแม่นชีปองออนตกรูปปองโดยตมตมอกมีนทามาปนรุกมีนวิญญาณอาตั้งแม่นเตะชีมนุษย์จัดสลับโทรดอกจอลมันเจชื่อตาแม่นเต้นนวลลองปองชีมนุษย์ตรึงอ่อนจังปีกร้อยตรึกรุดลิกตึกต้อมแบดโดงดาวรูปมองบันตอรูรูเตียดจังนาบองขมีนสอลวัยกรุบยางสอลปีองเตียดลายจงสลับคือจับยังนาจงดึงคลายกับปัจจัตปองจงสลายบาทอกุณបាទសូមអរគុណច្រើនដល់បាទ The Idol បាទលេខ3បាទលោកសុភ័ក្ត្រាដែលបានផ្ដល់ជាកិត្តិយសបាទជ្រៀងជាមួយនឹង The Idol ចំនួនទី4របស់យើងបាទអរគុណសម្រាប់ផ្ដល់មកវិចារពីអ្នកគ្រូគុណនារីបាទសូមគោរពអញ្ជើញបាទចាអរគុណអូនគិរីហើយអ្នកគ្រូមុននឹងចាប់ផ្ដើមរិះគុណបេក្ខជនផៃផងសុផាន់រាក៏សូមសរសើរស្នាដៃរៀបចំរបស់ប្រធានធំគឺលោកប៊ុនកើតចាដែលបានចំណាយអស់ទាំងកម្លាំងចិត្តកម្លាំងកាយដើម្បីរចនាបេក្ខជនបេក្ខនារីចំនួនទី4នេះឲ្យកាន់តែមានសោភ័ណភាពប្រសើរឡើងហើយប្លែកខុសពីចំនួនមុនល្អទៅល្អទៅនាំឲ្យទស្សនិកជនជក់ចិត្តជក់អារម្មណ៍មើលមួយល្អដូចមួយពិបាកដាក់ពិន្ទុទាំងទស្សនិកជនទាំងគណៈកម្មការមែនអត់បើមែនទេដៃឲ្យខ្លាំងសូមទេដៃឲ្យខ្លាំងមែនអីអត់ទេចាអរគុណបាននិយាយពីតារាកិត្តិយសនឹងផៃនឹងផងសុផាន់រាពិតជាសំឡេងប្រហាក់ប្រហែលគ្នាអ្នកគ្រូចង់ច្រឡំបើក៏មើលមុខក៏ប៉ុន្តែលះអាចកំងយ៉ាងណាក៏មិនចិត្តដែរសុផាន់រាកំភៃពេកដូចជ្រូកឈឺមួយទៀតហើយចាអញ្ចឹងនៅថ្ងៃផ្ដាច់ព្រាត់បងអូនខមមែនទេណាអ្នកគ្រូជូនពរជោគជ័យកូនសុផាន់រាចាចាចាបាទអេឲ្យតែបានដល់ថ្ងៃដែរផ្ដាច់ព្រាត់ហ្នឹងលោកគ្រូអរគុណសុំអង្គុយជ័យលោកនរមង្គលបាទសុំជើញបាទអរគុណសម្រាប់ខ្ញុំបាទគិតថាផាន់រាមានកន្លែងខ្លះនៅស្ទើកន្លែងខ្លះដល់មួយចំនួនកន្លែងដែលខាងតារាកិត្តិយសទម្លាក់ឲ្យយើងចូលមិនចឹងសង្ស័យតើខ្លាចភ្លេចប្រូឬក៏អារម្មណ៍អត់នៅខ្លួនមិនបានចូលអត់ចង់តន់ដោយសារភ័យពេកបាទអរគុណច្រើនហើយសម្រាប់ខ្ញុំបាទមានតែប៉ុណ្្នឹងទេគឺចំណុចខ្វះខាតរបស់ផាន់រាសម្រាប់សប្តាហ៍នេះបាទគឺអារម្មណ៍អត់សូវមូលបាទអរគុណបាទប្រសិនបើប្រិយមិត្តបាទបាទសូមគណៈកម្មការបលគ្រូហួរលវីមួយទៀតបាទសូមគ្រប់អញ្ជើញបាទបាទសូមអរគុណចំពោះរូបខ្ញុំក៏សូមទស្សនាក្មួយប្រុសតាមមកពីសៀមរាបណាកាលដែលនៅសៀមរាបច្រៀងមកព្រៀបសវត្តទាំងអស់ណាឥឡូវនឹងសូមទស្សនាកែបានច្រើនហើយណាយើងយកសំឡេងខ្លួនឯងបានល្បីឈ្មោះខ្លួនឯងដោយលោកគ្រូយ៉ាងណាសំឡេងលោកគ្រូគ្មានណាច្រៀងបានដូចទេណាណាអត់ថាអូនោះនឹងច្រៀងដូចព្រៀបសវ័តអញ្ចឹងអើយហ៎គេស្ដាប់ព្រៀបសវ័តហើយគេស្ដាប់យើងឯងអរគុណច្រើនបាទអរគុណបាទសេចក្ដីលោកបាទប្រសិនបាទប្រិមិត្តពេញចិត្តនឹងអនុញ្ញាតឲ្យ The Idol ពាក់ស្លាកលេខ8ផុនសុផាន់រាបានអាចបន្តដំណើរទៅវគ្គផ្ដាច់ព្រាត់ក៏សូមចូលទៅកាន់សេវាផ្ញើសារជាអសវាលេខ8រួចផ្ញើទៅកាន់លេខ3838ចូលរួមបានតែប្រព័ន្ធទូរស័ព្ទសែលខាតតែប៉ុណ្ណោះបាទអរគុណដែលលោកគ្រូហូរវិបាននិយាយថាមានតែគេជឿដូចគាត់ទេបាទប្រតិកក៏មានតែគេដូចខ្ញុំបាទដែរបាទអរគុណច្រើនបាទអរលោកស្រីអ្នកកញ្ញាវគ្គបន្តបាទអរលោកស្រីអ្នកកញ្ញានឹងបានបាទស្ដាប់ជាមួយនឹង The Idol របស់យើងជាបន្តកុំទាន់អាចដូរប៉ះទៅណាបាទហើយសូមជួយរកផ្ញើសារបានច្រើនច្រើនអស់គ្នាដើម្បីកំណត់ជោគវាសនា The Idol របស់យើងគ្រប់គ្រប់ដូចកម្មវិធីសិបអរញ្ញាសម្រាប់មួយផ្លែសិន